ថ្ងៃនេះយើងសិក្សា limit នៃអនុគម expo យើងមានអនុគម expo មិនក៏គេថាវាមានដែនកំណត់ពីដកអនន្តបុកណាស់យើងពិនិត្យមើលបើសិនជាយើងឲ្យ x គេមក x ស្មើនឹង0ឲ្យ x ស្មើនឹង0ខ្ញុំចង់គិតអានេះតម្លៃវានេះអឺស្វ័យគុណ0នាំឲ្យអនុគមស្មើនឹងអីស្មើនឹង1អឺស្វ័យគុណ0ស្មើនឹង1តម្លៃលេខវាស្មើនឹង1ទោះ x ស្មើនឹង0តម្លៃវាអាចគណនាបានដែរស្មើនឹង1ឥឡូវខ្ញុំឲ្យស្មើនឹងអវិជ្ជមានម្ដងមកស្មើនឹងដក1 x ស្មើដក1គេអាចគណនាតម្លៃបានដែរអឺដក1អឺដក1អឺអឺដក1ឃើញទេអឺដក1អឺដក1ស្មើនឹងអីអឺដក1ស្មើនឹង1លើអឺស្មើនឹង1លើអឺអឺស្មើបានអឺស្មើនឹង1អឺស្មើនឹង2អី 2.7 2.7 អឺនោះគឺ 2.7 ចឹងតម្លៃនេះអាចរកបានឥឡូវខ្ញុំឲ្យអឺស្មើនឹង1អឺស្មើនឹង1អនុគមមានតែអឺស្វ័យគុណឯងអឺស្វ័យគុណ1អឺស្វ័យគុណ1គឺមកវាអឺមកវាអឺអឺតម្លៃវាស្មើនឹង2.7 អញ្ចឹងយើងឃើញថាទោះ x យក0ក៏ដោយយកអវិជ្ជមានក៏ដោយយកវិជ្ជមានក៏ដោយគេអាចគណនាតម្លៃexpo បានជានិចយ៉ាងហើយបានគេថាអនុគមនេះទោះ x យកតម្លៃណាក៏ដោយអនុគមមាននៃជានិចយ៉ាងហើយគេថានេះវាមានដែនកំណត់វាពីដកអនន្តទៅបូកអនន្តអញ្ចឹងវាមានចំណុច2ដែលយើងត្រូវរកលីមីតវាកណ្ណា x ខិតទៅរកបូកអនន្តងាយទេបូកអនន្តអឺបូកអនន្តស្វ័យគុណកាន់តែខ្លាំងទៅអនុគមនឹងកាន់តែធំហើយកណ្ណអនុគមនឹងកណ្ណធំគេថាវាខិតតរោបូកអនន្តវាងាយទេអត់ប្របាទទេដូចឡូហ្គារីតដែរចុះ x ខិតតរោដកអនន្តឥឡូវយើងសេដកអនន្តឯងយ៉ាងម៉េចអឺដកអនន្តណែអឺដកអនន្តអាចសេយ៉ាងបានហ៎អាចសេយ៉ាងបានហ៎អាចសេយ៉ាងបានហ៎អាចសេយ៉ាងបានអញ្ចឹងអានេះធំហ៎ធំភាគយកតូចភាគបែងធំអញ្ចឹងខិតតរោអី0ខិតតរោ0ឃើញទេយ៉ាងគ្រូបញ្ជាក់បន្តិចអំពីស្វ័យគុណបញ្ជាក់បន្តិចស្អីទៅកាលណា x ស្វ័យគុណ1អានឹងមានន័យថា x ណែមានន័យថា x អញ្ចឹងកាលណា x ណែ x ស្វ័យគុណដក1x ស្វ័យគុណដក1ស្អីទៅ x ស្វ័យគុណដក1គឺមកពី1លើ x អញ្ចឹងបើយើងនិយាយ1លើ x យើងឆាប់យល់អញ្ចឹង1លើ x នេះវាវែងពេកគេចង់សេកាត់គេសេ x ស្វ័យគុណដក1អញ្ចឹង x ស្វ័យគុណដក1ការពិតគ្មានន័យអីទាំងអស់យើងចង់គៀននេះតម្លៃនេះយើងអត់ដឹងទេអត់ដឹងតម្លៃស្មើបានយើងត្រូវសរសេរវាទៅជាប្រភេទអានេះមកពីអញ្ចឹងអានេះជាការសរសេរកាត់របស់គេគឺ1លើ x គឺមកពីគេសេកាត់ទៅយើង x ដក1ដើម្បីងាយស្រួលឧទាហរណ៍មក x
ជាសេកាត់ x ដល់2កាលណា x ដល់2ហ្នឹងសួរអី x ដល់2កាលពិតគ្មាននៃអីទាំងអស់ក្នុងគណិតវិទ្យាចង់ដឹងវាចង់ដឹងវាគេសេ1ឬអីសរសេរទៅប្រភេទសេ x អី x ការ៉េណា x ការ៉េទៅមានន័យទៅមានន័យថា1ចែកនឹង x ការ៉េនេះគឺជាការនិមិត្តសញ្ញាក្នុងការសរសេរដូចគ្នាដែរឧទាហរណ៍ថាចាឬស្វ័យគុណ x ឬស្វ័យគុណ x គេចង់សរសេរស្វ័យគុណគេសេ x អី x គេសេ x កន្លះណា x 1លើ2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 អញ្ចឹងនេះក៏ជានិមិត្តសញ្ញាក្នុងការឬ x យើងអាចដឹងឬ x យើងស្គាល់តែ x កន្លះអត់ដឹងឯងអត់ដឹងស្អីទេប៉ុន្តែការពិត x កន្លះវាមែនទែនមកពីឬ x អញ្ចឹងគ្រូបញ្ជាក់ម្ដងទេកាលណាមាន x x នេះស្វ័យគុណអវិជ្ជមានយើងសេវាទៅជាប្រភេទណាសេប្រភេទសេប្រភេទចាំបើ x កាត់ប៉ុន្តែបើសិនជា x ការ៉េវិញ x ការ៉េមិនមែនសេប្រភេទទេ x ការ៉េតែសេផលគុណ x គុណនឹង x x គុណនឹង x គុណនឹង x ស្មាន x គុណនឹង x x គុណនឹង x អញ្ចឹង x ស្វ័យគុណអវិជ្ជមានយើងសេតែប្រភេទឬ1លើ x x ដល់2គឺ1លើអញ្ចឹងអញ្ចឹងហើយបានអានេះអឺអវិជ្ជមានយើងសេទៅជាស្វ័យគុណអវិជ្ជមានយើងសេទៅអញ្ចឹងអញ្ចឹងវាខិតទៅរកសោះឥឡូវយើងមានលីមីតមួយទៀតហិចខិតរកបុកអណ្ណយើងមើលលីមីតនេះលីមីតនេះភាគយកគឺ x ភាគបាយអឺ x យើងមើល x អឺ x អឺ x ធំហ่ะទោះ x កើនយ៉ាងណាក៏ដោយក៏កើនមិនទាន់អឺ x ដែរព្រោះអឺ x កើនលឿនណាស់កាលហានណាអញ្ចឹងហើយគេថាលីមីតនេះខិតទៅរកសោះលីមីតខិតទៅរកសោះលីមីតខិតទៅរកសោះវាដូចគ្នាទៅនឹងដូចគ្នាទៅនឹងអីអាការយើងរៀនឡូការីតនិយាយទេយើងរៀនឡូការីតឡូកឡូកអីឡូក x ចែកយ៉ាងអីចែកយ៉ាង x នេះឡូក x ចែក x កាលណា x ខិតទៅរកអីបូកអណ្ណន x ខិតទៅរកបូកអណ្ណន់ទោះ x កើនយ៉ាងណាក៏ដោយណា x កើនយ៉ាងណាក៏ដោយឡូក x កើនអត់តន់ x ទេឡូកកើនមិនទាន់ x ទេអញ្ចឹងគេថាលីមីតនេះខិតទៅរក0ដោយឡែកនេះបញ្ជាក់វិញ x កើនយ៉ាងណាក៏ដោយក៏វាកើនមិនទាន់អឺ x ដែរអានេះលោក x នេះលោក x កើនយ៉ាងណាក៏ដោយក៏វាកើនទាន់ x ដែរខិតទៅរក0អញ្ចឹងបញ្ជាក់វិញអានេះខិតទៅរក0អញ្ចឹងលីមីតនេះជាការប្រៀបធៀបរវាងលីមីតលីមីតនេះលីមីត x បូនិងលីមីតឡូការីតអញ្ចឹងយើងចាំរូបមន្តដែលសំខាន់ក្នុងឡូការីតយើងចាំអានេះបើ x បូនេះជារូបមន្តសំខាន់ដែរហើយចាំចាំដើម្បីធ្វើលំហាត់ឥឡូវគេសួរដែរគេសួរណាគេសួរឥឡូវរូលីមីតវា x ខិតទៅរកបូកដកអណ្ណអញ្ចឹងមានពីរករណីគេឲ្យយើងសិក្សាបូកអណ្ណនេះគេមិនសេកាត់ទេបូកអណ្ណផងដកអណ្ណផងអញ្ចឹងយើងអាចបំបែកជាពីរករណី x ខិតទៅរកបូកអណ្ណនេះងាយទេអានេះបូកអណ្ណបូកអណ្ណអញ្ចឹងបូកអណ្ណគុណបូកអណ្ណវាទៅបូកអណ្ណនេះមានអីបាក់ទេបូកអណ្ណបូកអណ្ណនេះបូកអណ្ណបូកអណ្ណបូកអណ្ណទៅអីទៅបូកអណ្ណអ្វីដែលយើងខ្លាចគឺបូកអណ្ណចែកបូកអណ្ណអានេះយើងអត់ដឹងទេយើងខ្លាចដែលហៅថារៀងកំណត់មិនបានទូត្រាអញ្ចឹងបូកអណ្ណបូកអណ្ណចែក
បោកអណ្ណហ្នឹងអត់ដឹងទេអាហ្នឹងហៅអត់ដឹងទេកាលណាមានអញ្ចឹងត្រូវដាក់តាស្រួលហ่ะប៉ុន្តែនេះបោកអណ្ណអានេះបោកអណ្ណគុណអីបោកអណ្ណគុណបោកអណ្ណវាទៅជាបោកអណ្ណអានេះជាការងារឥឡូវអិខតរោអិខតរោដកអណ្ណយើងមើលវាទៅអីដកអណ្ណអញ្ចឹង13រោនេះបើយើងដាក់កាលណាខ្ញុំដាក់កាលណាខ្ញុំកាលណាខ្ញុំសាខ្ញុំមិនតាងទេឧទាហរណ៍ណាបើខ្ញុំចង់រោលីវិតនេះអិខតរោដកអណ្ណនេះអានេះមិនដកអណ្ណនេះដកអណ្ណកណាវាដកអណ្ណវាទៅជាដកអណ្ណដកអណ្ណគុណនឹងអីអឺដកអណ្ណនេះអឺដកអណ្ណនេះអឺដកអណ្ណនេះមិនសូនគុណនឹងសូនអាហ្នឹងវាទៅស្អីកាលណាអាហ្នឹងយើងទៅជាគេហៅថាកំណត់មិនបានទៀតហើយកំណត់មិនបានហើយពពួកកាលណារៀងអញ្ចឹងកាលណាយើងជំនួសផ្លុកកំណត់មិនបានអញ្ចឹងយើងតាង x ស្មើនឹងដកទេ x ស្មើដកទេខ្ញុំអត់តាង x ស្មើនឹង1លើទេ x ស្មើដកទេកាលណាខ្ញុំតាងអញ្ចឹងយ៉ាងម៉េចខ្ញុំតាងអញ្ចឹងមានន័យថាកាលណា x ខិតតរោដកអណ្ណអញ្ចឹងមានតែ t ខិតតរោអីបូកអណ្ណកាលណាខ្ញុំតាងសំនួររបស់ខ្ញុំ x ខិតតរោដកអណ្ណបើ x ខិតដកអណ្ណលូត្រាតែ t ខិតតរោបូកអណ្ណព្រោះ t មិនអាចខិតតរោដកអណ្ណទេដកនឹងដកវាតែបូកអញ្ចឹង x ខិតតរោដកអណ្ណអញ្ចឹង t តរោt ខិតតរោបូកអណ្ណនេះគឺខ្ញុំបានបដូរអធិឥឡូវខ្ញុំបដូរពី x ទៅ t ឥឡូវខ្ញុំជំនួសx ជំនួសចូលទៅថាអីអនុគមយើងទៅអី x វាទៅដក t ព្រោះខ្ញុំតាង x ស្មើនឹងនេះដក t អញ្ចឹងអឺនេះទៅអញ្ចឹងអញ្ចឹងអឺស្វ័យគុណអវិជ្ជមានយើងមិនទុកអញ្ចឹងសេទៅជាប្រភាកសេប្រភាកនេះដក t ទុកដែរសេអញ្ចឹងខ្ញុំសេតទៀតខ្ញុំធ្វើរបៀបនេះខ្ញុំធ្វើរបៀបនេះដើម្បីចង់បានអីដើម្បីចង់បានដើម្បីចង់បាននេះ x អឺ x អញ្ចឹង x អឺ x អានេះស្អីទេទេអីទេអឺទេទេអឺទេដូចគ្នាណែ x ខិតតរោអីណែបូកអណ្ណទេបើយើងអីនេះបូកអណ្ណអញ្ចឹងគណៈបូកអណ្ណនេះខិតលីមីតខិតតរោអីទេនឹងកើនដែរកើនអត់តន់អឺទេអញ្ចឹងលីមីតនេះខិតតរោអី0កាន់លីមីតខិតតរោ0អញ្ចឹងលីមីតនេះខិតតរោ0ហ្នឹងណានិយាយថាទេខិតតរោបូកអណ្ណអានេះខិតតរោ0អញ្ចឹងយ៉ាងម៉េចនិយាយថាហេតុនេះហេតុនេះទូនេះលីមីតនេះខិតតរោ0បើខិតតរោ0អានេះក៏ខិតតរោ0ដែរខិតតរោ0អញ្ចឹងដើម្បីគណនា x អឺ x យើងជំនួស x ចូលទៅធ្វើឲ្យយើងមានតម្រងអីធ្វើឲ្យយើងមានតម្រងធ្វើឲ្យយើងមានតម្រងនេះនេះដកអណ្ណ0កណាដកអណ្ណ0កំណត់មិនបានយើងតាងអធេទៅដោអធេទៅយើងរោទាញវាធ្វើឲ្យចូលនេះចូលប្លង់មកយើងទាញទៅមកឃើញមកទាញឲ្យចូលមកបានយើងគេអត់មានបានឥឡូវយើងមានលីមីតមួយទៀតនេះសម្ហាត់មួយទៀតសម្ហាត់នេះអឺបូកដកអណ្ណអញ្ចឹងមានពីរករណីឥឡូវខ្ញុំចែកករណីកណា x ខិតរោដកអណ្ណដកអណ្ណវាឃើញអី x ដកអណ្ណអានេះដកអណ្ណដកទៅបូកអណ្ណអញ្ចឹងដកអណ្ណគុណបូកអណ្ណនេះគ្រូប្រចាំទៀតនេះដកអណ្ណដកដល់វាបូកអឺបូកអណ្ណវាទៅបូកអណ្ណបូកអណ្ណគុណដកអណ្ណណែដកអណ្ណណែគុណនឹងឃើញមកដកអណ្ណគុណបូកអណ្ណដកអណ្ណគុណបូកអណ្ណអានេះផលគុណណា
តែផលគុណកណ្ដាធំហ្នឹងគាត់ថាវាខុសសញ្ញាសញ្ញាដកគុណសញ្ញាបូកទៅសញ្ញាដកប៉ុណ្ណោះបរិមាណលេខធំហ្នឹងគុណនោះវាធំហ្នឹងបើចែកអត់បានទេចែកគឺវារៀងកំណត់បានបូកគុណវាកណ្ដាធំអញ្ចឹងអត់មានអីស្មុគស្មាញទេយើងអាចហ៊ានថាវាទៅជាដកអណ្ណោះអញ្ចឹងលីវិតកណ្ដាអិចខិតរដកអណ្ណោះងាយអានេះយើងមើលបូកអណ្ណោះកណ្ដាបូកអណ្ណោះអានេះវាបូកអណ្ណោះអានេះអឺដកអិចដកអណ្ណោះសេតិវិភាគមកសេមកសេវិភាគណែអ្នកសេអញ្ចឹងវាទៅជាអិចទៅអញ្ចឹងឃើញទេអិចអានេះអឺអិចសេតិវិភាគអញ្ចឹងសេទៀតសេតិវិភាគអឺអិចមកពី1លើអឺអិចអានេះសេតិវិភាគស្វ័យគុណអវិជ្ជាស្វ័យគុណអវិជ្ជាមានសេវិភាគជាងមើលយើងបានណាអិចខិតបូកអណ្ណោះនេះងាយទេវាចេញតម្រងអីចេញតម្រងវិភាគយើងមើលអិចមកអឺអិចរវាងអិចអឺអិចតោះអិចកើនយ៉ាងណាក៏កើនមិនតាន់អឺអិចដែរកាលណាកើនមិនតាន់អឺអិចធំជាងអិចឆ្ងាយណាស់កាលណាអិចខិតរបកអណ្ណចេះលីមីតខិតរ0កាលណាអិចចឹងលីមីតនឹងខិតរ0ឃើញទេណាលីមីតរបស់អេសប៉ូនុងសៀលមិនប្របាទេគឺងាយទេចឹងជាទូទៅយើងចាំក្រៅពីមានកាមារអិចខិតរបកអណ្ណវាស្វ័យប្រវត្តិវាទៅបូកអណ្ណបើអិចខិតរដអណ្ណមិនខិតរ0គណៈលីមីតមាន2ហ្នឹងក្រៅពី2ហ្នឹងយើងទៅស្គាល់អ្នករូបមន្តមួយទៀតរូបមន្តនេះរូបមន្តនេះឃើញទេឡូការីតក៏មាន2ហើយមាននេះមួយទៀត3 exponential មាន2ដែរបន្ថែមនេះមួយទៀត3អញ្ចឹងរូបមន្តទាំងអស់យើងឃើញមានឡូការីតមាន3 expo មាន3ទាំងអស់នេះអាចឲ្យយើងធ្វើលំហាត់បានឥឡូវជួយមើលលំហាត់នេះលំហាត់នេះលំហាត់នេះកាលណា x កាលណា x ខិតទៅអីកាលណា x ខិតទៅរ0អានេះ0អានេះ0អានោះឃើញទេ x ខិតទៅ0អានេះ0អានេះ1អានេះ0វាទៅជា1លើ0អានោះអឺអានោះអញ្ចឹងយើងមើលកាលណាយើងចេញអញ្ចឹងចេញតម្រងអញ្ចឹងកាលណាមាន0មានអានោះយើងសពេចសពិលធ្វើឲ្យយើងពិបាកគឺឲ្យយើងមិនអាចមិនទាន់មានអីភាពច្បាស់លាស់ថាតើវាលីមីតស្មើប្រមាណទេកាលណាអញ្ចឹងយើងទៅដកអធិកាលណាមិនច្បាស់លុយដល់ x ស្មើនឹង1លើទេកាលណាដកអធិទៅយល់ថា x ខិតទៅ0វា0បានទាត់ទេនឹងធំណាស់ x 0ឌូត្រាតែទេធំអញ្ចឹងទេខិតទៅអីទេខិតទៅបូកអណ្ណងបានដឹងតម្លៃលីមីតទេខិតទៅអីហើយទេខិតទៅអីហើយយើងជំនួសមកដកអធិអានគុំមកយើងទៅអីស្មានេះមួយលើទេនេះមួយលើទេណាសរសេរសរសេរយ៉ាងហ្នឹងឃើញទេសរសេរយ៉ាងសរសេរយ៉ាងអញ្ចឹងទេយើងមើលខាងលើនេះមួយខាងក្រោមនេះភាកបែងមានទេគុណនឹងមួយលើបូកទេឃើញទេអញ្ចឹងយើងឃើញថាកាលណា x ខិតទៅអី x ខិតទៅបូកណាន់ក៏អាហ្នឹងតែទេមួយហ្នឹងក្រាន់តែមួយលើទេនេះមួយលើទេក្រាន់តែមួយលើទេក្រាន់តែមួយលើទេនេះកាណាទេខិតរអីកាណាទេខិតរកាណាទេខិតរបូកអណ្ណបូកអណ្ណក่อนប៉ុណ្ណឹងអានេះខិតរអីសោបាត់ហើយវាជាប់តមកអានេះមែនទេនេះមានមួយលើទេផងមានអានេះអឺទេកាណាធំអានេះធំណាស់ពីបែងធំណាស់អញ្ចឹងលីមីតនេះខិតទៅរ0ណាលីមីតខិតទៅ0អញ្ចឹងគេថាលីមីតនេះខិតទៅ0អញ្ចឹងលីមីតនេះខិតទៅរ0អញ្ចឹង
យើងសេវាលីមីតខាត់ទៅសូននៃលីមីតនេះស្មើលីមីតលីមីត x ទេវាស្មើលីមីតរបស់ t បានកណ្ដាល x ខាត់ទៅសូន t ទៅរោបូកអណ្ណអញ្ចឹងលីមីតនេះអាចឲ្យយើងដឹងថាវាខាត់ទៅសូនខាត់ទៅសូនណា1លើអណ្ណទៅសូន